ក៏អស់លោកអ្នកនាងមកកាន់ឆាណែលយូធូបអេម៉ាធីធីនៅពេលនេះក៏សូមលើកជោគនៅព័ត៌មានមួយដែលតាក់ទងទៅនឹងចាផលប៉ះពាល់ដោយសារតែភាពរៀងស្ងួតចានៅក្នុងប្រទេសកម្ពុជាយើងចាចឹងមានខេត្តចំនួន 9 ដែលកំពុងរងផលប៉ះពាល់ខូចខាតដំណាំស្រូវដោយសារគ្រោះរៀងស្ងួត ខេត្តចំនួន 9ដែលមានដូចជាខេត្តបន្ទាយមានជ័យកំពង់ធំប៉ៃលិននិងខេត្តមួយចំនួនទៀតគឺបានរងផលប៉ះពាល់ដោយសារគ្រោះធម្មជាតិរាំងស្ងួតដែលក្នុងនោះគឺធ្វើឲ្យដំណាំស្រូវមានការខូចខាតប្រមាណ104.484ហិកតាគឺស្មើនឹង 8.54%បាទតាមរបាយការណ៍របស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្នុងខែកក្កដាឆ្នាំ 2020នេះបានឮដឹងថាការងារបង្កបង្កើនផលស្រូវរដូវវស្សាធ្វើការដាំដុះបានចំនួន 2,286,621 ហិកតាស្មើនឹង 8.8% នៃផែនការចំនួន 2,588,130 ហិកតា ដោយឡែកស្ថានភាពប៉ះពាល់និងខូចខាតដោយសារគ្រោះធម្មជាតិមានដំណាំស្រូវនៅក្នុងខេត្តចំនួន 9 ដែលកំពុងរងផលប៉ះពាល់និងខូចខាតដោយគ្រោះរាំងស្ងួត ដែលទទួលរងផលប៉ះពាល់សរុបចំនួន 102,484 ហិកតាគឺស្មើនឹង 8.84% តាមការវិដំឡៃដំណាំស្រូវបានខូចខាតសរុបចំនួន 3,600 ហិកតាស្មើនឹង 2.93% នៃ ទីដីផលប៉ះពាល់សរុបចាស់ចឹងឥឡូវនេះយើងបន្តជាមួយនឹងព័ត៌មានយើងមួយទៀតចាស់ប្រឡេកទៅមើលចាស់ខាងអវិស័យកសិកម្មដដែលគឺសក្តានុពលអាចស្ដារសេដ្ឋកិច្ចនីសម័យកូវីដខណៈពេលដែលវិស័យសំខាន់ដែលបានចូលរួមចំណែកយ៉ាងសំខាន់ដល់កំណើនសេដ្ឋកិច្ចជាតិកំពុងរងគ្រោះដោយវិបត្តិជំងឺកូវីដ-19រដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានអះអាងថា កម្ពុជាចាត់ទុកវិស័យកសិកម្មគឺជាវិស័យនាំមុខមួយក្នុងចំណោមវិស័យដទៃទៀតដែលបានរួមវិភាគទីនដល់ការអភិវឌ្ឍសេដ្ឋកិច្ចជាតិរបស់ប្រទេសកម្ពុជានិងបានរួមចំណែកក្នុងការកំណើនផលទុនជាតិហើយវិស័យនេះក៏បានជួយផ្ដល់ការងារនិងប្រាក់ចំណូលដល់ប្រជាពលរដ្ឋនៅជនបទដែលមានជីវភាពរស់នៅពឹងអាស្រ័យលើការងារកសិកម្ម ហើយមានវិស័យកសិកម្មនេះទេដែលនៅមានសក្តានុពលអាចស្ដារសេដ្ឋកិច្ចជាតិនាសម័យកូវីដ-19ដែលសម្លឹងឃើញថាវិស័យកសិកម្មមិនបានរងគ្រោះព្រោះជំងឺរាតត្បាតនេះរាជរដ្ឋាភិបាលក៏មានមហិច្ឆតាក្នុងការធ្វើទំនើបកម្មវិស័យកសិកម្មកម្ពុជាឲ្យមានលក្ខណៈប្រកួតប្រជែងនិងការប្រែប្រួលអាកាសធាតុនិងនិរន្តរភាពសម្ដៅបង្កើនប្រាក់ចំណូលគ្រួសារកសិករវិបុលភាពនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋកម្ពុជា លោកវែងសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានឆ្លើយតបនឹងសំណួរជាច្រើនទាក់ទងនឹងវិស័យនេះលោកបានឲ្យដឹងថាកសិកម្មនៅតែសំខាន់នេះពេលនេះគឺដោយសារវិស័យឧស្សាហកម្មនិងសេវាកម្មបានធ្លាក់ចុះពលគឺមានតែវិស័យកសិកម្មទេដែលធ្វើឲ្យមានសក្តានុពលអាចស្ដារសេដ្ឋកិច្ចនាពេលនេះបាន រដ្ឋមន្ត្រីបានបន្តថាសេដ្ឋកិច្ចកម្ពុជានឹងធ្លាក់ចុះ 1.9% នេះដែរនៅក្នុងនោះវិស័យឧស្សាហកម្មនិងសេវាកម្មអាចមានកំណើនជាអវិជ្ជមានហើយវិស័យកសិកម្មនឹងអាចមានកំណើនប្រមាណជា 1.6% សក្តានុពលកសិកម្មនៅរឹងមាំផលិតភាពផលិតនៅមានច្រើនពលកម្មចំណាក់ស្រុកបានហូរចូលមកវិញដែលទាំងនេះនឹងអាចជួយជំរុញវិស័យកសិកម្មឲ្យរីកលូតលាស់បានក្នុងដំណាក់កាល កូវីដ-19នេះកសិករមានឱកាសច្រើនជាងមុនក្នុងការបង្កើនផលិតកម្មដំណាំស្បៀងអាហារត្រីសាច់ ដែលហេតុថាមានតម្រូវការច្រើនលើសពីអ្នកប្រើប្រាស់ក្នុងខណៈពេលដែលការនាំចូលត្រូវបានថយចុះដោយសារបញ្ហាកូវីដ-19កន្លងមកបានធ្វើឲ្យថមថយការដឹកជញ្ជូនទំនិញក៏ដូចជាការធ្វើពាណិជ្ជកម្មឆ្លងដែនចាស់ចឹងសម្រាប់ព័ត៌មានពីរចាស់តេតតងទៅនឹងវិស័យកសិកម្មនៅក្នុងប្រទេសកម្ពុជាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកចាស់សូមកុំភ្លេចជួយចុច Subscribe និងរង់ចាំដើម្បីទទួលបាននៅព័ត៌មានថ្មីៗពីឆានែលនឹងខ្ញុំជាបន្តទៀតនៅក្នុងពេលនេះលោកអ្នកខ្ញុំក៏សូមអរគុណសូមជម្រាបលា